រឿងព្រានព្រៃសត្វតទានិងសត្វមាន់ព្រានព្រៃម្នាក់ហៀបណាស់អង្គុយញ៉ាំអាហារពេលល្ងាចស្របពេលដែលមានមិត្តម្នាក់បានចូលមកដោយនឹកស្មានមិនដល់អន្ទាក់សត្វស្លាបនៅទទេស្អាតខណៈដែលគាត់មិនបានចាប់អ្វីសោះហើយគាត់ត្រូវសម្លាប់សត្វទទាមួយក្បាលដែលគាត់បានទុកសម្រាប់បង្កាត់ពូជបក្សីនោះបានអង្វរយ៉ាងអស់ពីចិត្តសម្រាប់ជីវិតរបស់វាថាតើអ្នកនឹងធ្វើយ៉ាងណាបើគ្មានខ្ញុំនៅពេលអ្នកដាក់សំណាញ់លើកក្រោយតើអ្នកណានឹងបញ្ចេញសម្លេងឲ្យអ្នកឬហៅវងសត្វស្លាប់ផ្សេងឲ្យអ្នកព្រានព្រៃបានទុកជីវិតរបស់វាហើយបានតាំងចិត្តជ្រើសរើសមាន់វ័យក្មេងដ៏ល្អមួយក្បាលដែលទើបតែដោះសេកមាន់នៅលើក្បាលរបស់វាប៉ុន្តែមាន់បានបញ្ចេញសម្លេងដ៏គួរឲ្យអាណិតចេញពីកន្លែងរបស់វាថាបើអ្នកសម្លាប់ខ្ញុំតើអ្នកណានឹងរងាវប្រាប់អ្នកពីពេលវេលាដែលព្រះអាទិត្យរះតើអ្នកណានឹងដាស់អ្នកឲ្យធ្វើកិច្ចការប្រចាំថ្ងៃរបស់អ្នកឬប្រាប់អ្នកនៅពេលព្រឹកដើម្បីទៅមើលអន្ទាក់សត្វគាត់បានឆ្លើយថាអ្វីដែលឯងនិយាយគឺជាការពិតឯងគឺជាបក្សីក្រុងដែលប្រាប់ឲ្យយើងដឹងពីពេលវេលាដែលព្រះអាទិត្យរះប៉ុន្តែមិត្តភ័ក្តិរបស់យើងនិងយើងត្រូវតែញ៉ាំអាហារពេលល្ងាចនេះហើយសិលធម៌នៃរឿងនេះគឺភាពចាំបាច់ធ្វើដោយគ្មានច្បាប់ទេតើព្រានព្រៃត្រូវរកអាហារសម្រាប់អ្នកណាខ្លះតើព្រានព្រៃមានសត្វចំនួនប៉ុន្មានក្បាលតើពួកវាជាសត្វអ្វីខ្លះនៅទីបញ្ចប់តើសត្វមួយណាដែលព្រានព្រៃបានទុកជីវិតឲ្យហើយសត្វមួយណាដែលព្រានព្រៃបានសម្លាប់តើបងប្អូនគិតថាព្រានព្រៃជាមនុស្សបែបណាក្នុងចំណោមសត្វទាំងពីរតើបងប្អូនគិតថាសត្វមួយណាដែលមានប្រយោជន៍ជាងហេតុអ្វីបានជាតម្រូវការរបស់មនុស្សមានសារៈសំខាន់ជាជាងផលប្រយោជន៍